បងប្អូនទាំងអស់គ្នាបាទអានេះទឹកឃ្មុំសុទ្ធ100%ហ្មងអត់មានឃ្មុំចាំតែអានេះឃ្មុំធម្មជាតិបងប្អូនវាហើអ្វីដែលវានៅដើមអ្វីដែលវានៅទុំហ្នឹងណាអ្វីដែលហៅថាធម្មជាតិគឺមានថាយើងអត់ចិញ្ចឹមទេមានថាវានៅក្នុងសួនវានៅក្នុងសួនច្បារបែបនេះណាបងប្អូនបាទហើយធម្មជាតិសុទ្ធសាធបាទហើយទឹកឃ្មុំណាបងប្អូនបងប្អូនត្រូវត្រូវដឹងថាជាឱសថទឹក100%ហើយគឺវាមានអឺទឹកឃ្មុំសត្វឃ្មុំវាក្រេបជញ្ជក់គ្រប់បែបយ៉ាងបាទវាក្រេបទឹកក្រេបលំអងផ្កាមិនថាតែប្រភេទរុក្ខជាតិបែបណាទេបាទវាក្រេបគ្រប់បែបយ៉ាងបាទដើម្បីបានវាមកធ្វើជាឃ្មុំណាបាទអញ្ចឹងនេះបងប្អូនឃើញទេនេះសុទ្ធហ្មងណាបងប្អូនខ្ញុំអត់នេះទេជួនកាលបងប្អូនត្រូវដឹងថា អត់សតគឺខ្ញុំមិនសូវចំណូលមកនេះខ្ញុំជួនកាលខ្ញុំចូលចិត្តបែបធម្មជាតិធម្មជាតិសុទ្ធសាធណាអញទម្លាប់របស់ខ្ញុំបាទតែល្មមល្មមគឺខ្ញុំអត់អត់ចង់និយាយឬក៏ខ្ញុំអត់ចង់បង្ហាញបងប្អូនទេខ្ញុំអត់យកមកធ្វើអត់សតទេបាទអាយកមកយកមកបានទេបាទចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាបាទហើយសុទ្ធ100%បាទហើយទឹកឃ្មុំសុទ្ធ100%ជួយសុខភាពបងប្អូនបាន100មុខបាទ100មុខហ្នឹងហើយអរគុណ។